លេងនវត្រា 6A បង្ហាញលទ្ធផលដោះស្រាយឲ្យអតិថិជនដែលសម្របសម្រួលរបស់ក្រសួងដែនដីនិងស្ថាប័នពាក់ព័ន្ធក្នុងស្ថានភាពសេដ្ឋកិច្ចមានការលំបាកខ្លាំង។ បុរីលេងនវត្រា 6A បានបង្ហាញលទ្ធផលនៃការខិតខំប្រឹងប្រែងដោះស្រាយជូនអតិថិជនក្រោមការយកចិត្តទុកដាក់របស់ថ្នាក់ដឹកនាំក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណង់និងស្ថាប័នពាក់ព័ន្ធក្នុងស្ថានភាពសេដ្ឋកិច្ចពិតជាមានការលំបាកខ្លាំងបន្ទាប់ពីរងផលប៉ះពាល់យ៉ាងធ្ងន់ធ្ងរនៃវិបត្តិសេដ្ឋកិច្ចពិភពលោកនិងសង្គ្រាម។ បើតាមបញ្ជាក់នៅថ្ងៃទី10ខែមករានេះបុរីលេងនវត្រាបានបន្តសកម្មភាពនៃការសាងសង់និងអតិថិជនមួយចំនួនក៏បានអញ្ជើញមកទទួលការសម្របសម្រួលដោះស្រាយជាបន្តបន្ទាប់។ បុរីក៏សូមគោរពអរគុណពុកម៉ែបងប្អូនដោយក្តីអនុគ្រោះនិងយោគយល់ក្នុងកាលៈទេសៈដ៏លំបាកនេះ។ យោងលើកំណត់ហេតុប្រជុំចុះថ្ងៃទី14ខែវិច្ឆិកាឆ្នាំ2025នៅទីស្តីការក្រសួងហើយមកដល់ពេលនេះក្រុមហ៊ុនបានខិតខំប្រឹងប្រែងដោះស្រាយបានជាលទ្ធផលដូចខាងក្រោម។ ចំណុចទី1ទីតាំងដីឡូ87ក្រុមហ៊ុនបានរៀបចំប្រព័ន្ធទឹកភ្លើងបន្ថែមរួចរាល់ដូចនេះអតិថិជនអាចប្រើប្រាស់បានទាំងស្នាក់នៅនិងការសាងសង់ផ្សេងផ្សេង។ ចំណុចទី2គម្រោងដីឡូជ្រេ100បច្ចុប្បន្នមិនទាន់បានចាក់ដីបន្ថែមទេដោយក្រុមហ៊ុនកំពុងចាក់នៅប្លុកសេបំពេញបន្តិចសិនដោយលេខអតិថិជនទិញផ្ទះក្រុមហ៊ុនកំពុងដោះស្រាយពួកគាត់ភាគច្រើនសូមប្ដូរទីតាំងគម្រោងបុរី 6A បច្ចុប្បន្នផ្ទះនៅសល់ចំនួនតែ46ប៉ុណ្ណោះ។ ចំណុចទី3ការចាក់ដីនៅប្លុកសេគឺកំពុងចាក់រាល់ថ្ងៃបច្ចុប្បន្នកើនបាន85%និងនៅសល់តែ15%ប៉ុណ្ណោះចំពោះទីតាំងដែលត្រូវចាក់ហើយបន្ទាប់ពីពេញកូដរួចក្រុមការងារនឹងគូសឡូដែលសល់នៅប្លុក E1 ដើម្បីលើកអតិថិជនប្លុក OA មកទីតាំងនេះដែរ។ ចំណុចទី4ប្លុកវីឡាថៃ87គឺបានរួចរាល់ការងារឆ្អឹងទាំងស្រុង90%ហើយប្លុកនេះគឺបានរៀបចំហេដ្ឋារចនាសម្ព័ន្ធប្រព័ន្ធលូការដំណើរការសាងសង់បន្តគឺត្រៀមនឹងចូលសប្តាហ៍នេះ។ ចំណុចទី5អតិថិជនបង់រំលោះស្នើសុំផ្អាកការបង់ប្រាក់ក្រុមហ៊ុនបានយល់ពីការលំបាករបស់អតិថិជនដូច្នេះក្រុមហ៊ុននឹងពិនិត្យលើភាពជាក់ស្ដែងជូនហើយក្រុមហ៊ុនបច្ចុប្បន្នក៏មានការលំបាកដូចគ្នាដូចនេះស្នើសុំឲ្យអតិថិជនដែលមានលទ្ធភាពមេត្តាបង់ប្រាក់បន្តចំពោះទីតាំងដែលបានសាងសង់។ ចំណុចទី6អតិថិជននៅប្លុកវីឡា533ក្រុមហ៊ុនកំពុងខិតខំប្រឹងប្រែងស្វះស្វែងរកកញ្ចក់ហិរញ្ញវត្ថុដើម្បីត្រៀមក្នុងដំណើរការសាងសង់សប្តាហ៍នេះ។ សម្រាប់ជំហររបស់បុរីគឺសូលឺគោលការណ៍សង់បញ្ចប់ជូនពុកម៉ែបងប្អូន100%បុរីលេងនវត្រាមានផ្ទះសង់ហើយខ្លះសម្រាប់ជួយជែកដោះស្រាយដោះដូរយើងគណនាថែមថយតាមតម្លៃជាក់ស្ដែងបុរីលេងនវត្រាក៏មានជាជំរើសជួយជែកជូនពុកម៉ែដោយសូលឺគោលការណ៍មិនអោយខាតបង់នៅអត្ថប្រយោជន៍ពុកម៉ែបងប្អូនឡើយ។ 1សម្រាប់អតិថិជនប្លុកវីឡា B 533អតិថិជនបញ្ចប់ការសាងសង់ដោយខ្លួនឯងគឺសម្របសម្រួលបានដី2ឡូទំហំ10គុណ17ម៉ែត្រក្នុង1ឡូគឺ 6A 1ឡូនិងព្រះប្រសព1ឡូអតិថិជនដោះស្រាយបញ្ចប់ដោះដូរគឺសម្របសម្រួលបានដី4ឡូទំហំ10គុណ17ម៉ែត្រក្នុង1ឡូគឺ 6A 2ឡូនិងព្រះប្រសព2ឡូ។ 2សម្រាប់អតិថិជនប្លុក B ប្រភេទផ្ទះ E0 E1 អតិថិជនសាងសង់បញ្ចប់ខ្លួនឯងគឺសម្របសម្រួលទទួលបានដី2ឡូទំហំ 4.1 គុណ18ម៉ែត្រដីនៅ 6A។